តើព្រះអេសីមហាមុនីបវរចម្រើនព្រះពរជានឹងអេសីកល្យាន ត្បិនថ្ងៃនឹងជាក៏ពេលវេលាល្អក្រៃតានឹងឲ្យពរឲ្យមានដែលជាងជោគជ័យ ត្បិតម្ដាយឪពុកមេបាដាក់ទុកចៅនៃឲ្យចៅមានប្តីប្រពន្ធនៅថ្ងៃនេះងងតានឹងឲ្យពចូលចៅអបអគ្រប់ក្រងយកពតាផងជាទីពឹងពាំងអាត្មា ពួមួយទៀតនៃឲ្យចៅមានជ័យចេស្ដាពួមួយទៀតណាឲ្យចៅឈ្នះអស់សត្វត្រូវទើទាំង8ទួតកោក្តីនងកៅសពច្រងសពផ្លូវឲ្យបាំងឲ្យបបក្របខ្លាចពណ៌មួយទៀតណាឲ្យចៅមានជ័យអំណាចសត្វត្រូវណាកាចឲ្យចូលមូលមួយផងគ្នាចៅតាទាំងពេលមូលមដ្ឋិថេយោយីមូលមួយផងគ្នាកុំបីឲ្យឃ្លាតឡើយនៃវងសាញាតភាវៈឃើញហើយចូលចៅក្មេតក្មៃរាំងទាំងសំដីជាពីងពេរងចចាធ្វើមុងរាជរាយរាទាំងនិយាយទៅថាកាញាតវងសាហៅថាលើកមុខស្វាមីភោជនអារៀបស្រេចកាលណាក្មេតក្មៃអញ្ជើញភ្ញៀវប្រុសស្រីហូបហើយសំនាងហូបក្រោយមលោស្លាបារីបំរុងក្មៀតក្មៃកុំធ្លយភ្ញៀវមកមានឲ្យដោយចៅបានប្រុងជាមុនប្រណបានស្វាមីតាមធម៌បាលីស្ដីគុណចៅជាប្រពន្ធប្រណិបានដោយធម៌5យ៉ាងទេមួយនោះណាចាត់ចែងអាជាតាងចិត្តចង់គ្រប់យ៉ាងឲ្យត្រូវតាមពេលកំណត់ទេពេលនោះនៃខ្លួនចៅជាស្រីត្រូវអត់កាន់ធអំណត់ដល់ញាតសងខាងស្មោះស្មើទេបីនោះណាចូលចៅរសាបំរាគ្រប់ក្រងសារពើសម្បត្តិស្វាមីរកបានទេ4ទៀតនៃខ្លួនចៅជាស្រីប្រុងប្រានចិត្តចៅប៉ុនមានកុំកង់ឡងចិត្តស្វាមី ទេ5នោះទៀតចៅកាន់មេយាតជាស្រីប្រណិប័តស្វាមីចំណៃផជនអាហារចំណែកចៅប្រុងចៅប្រឹងស្ដាប់ចង់ចៅតាតាមធម៌លោកតាក៏មាន5យ៉ាងដូចគ្នាទេមួយចៅប្រុសសំដីចៅនងគោជាស្ដីនឹងភរិយាជាពីងតនផ្អែមគួគប់ទេពេលចៅតារៀបកាយវិចាជាធ្នាប់កាន់ច្បាប់ឲ្យជាប់ចៅកុំមើលងាយភរិយាទេបីទៀតនោះខ្លួនចៅជាប្រុសកាពីប្រចានភរិយាពុំជាឡើយងមិនល្អទេ4គូគប់របស់ជាទ្រពនោះក៏ប្រកលបន្តឲ្យទៅភរិយាដាច់មុខទេ5ខ្លួនអ្នកប្រដាប់ស្លៀកពាក់តំនុកបំរុងលើកមុខកុំឲ្យអាប់ដល់ភរិយាចៅតាទាំងពេលរួបរួមសាមគ្គីផងគ្នាកាន់យកពតាជីវត្តប្រតិបត្តិតទៅចៅស្រីខំអត់កានធោអំណត់កំក្ដៅស្ដាប់តាប្រដៅចូលចៅចាំទុករាល់គ្នាខាងនាំខូចខាតបាត់បង់មយាតទ្របព្យាបែកបាក់ចាគ្នាវេទនាម្ដាយឪពុកទាំងសងខាងចៅខាងនាំខុសខូចទ្របរបស់ខំសាងនឿយព្រួយគ្រប់យ៉ាងសំណាងចៅបានជួបគ្នាចៅប្រងខំអត់កាន់ធោអំណត់ទៅជាកុំតបតគ្នាពុំជាឡើយងមិនល្អពោតាប៉ុនមានយកដាំងក្នុងប្រាណរាល់គ្នាចៅបានសុខខាចៅតាកុំភ្លេចឡើយនៃសូមអង្គទេវតានៅឆកម្មសូងរក្សាគ្រប់ក្រងមកដល់ចៅប្រុសចៅស្រីព្រះពុទ្ធព្រះធម៌ព្រះសង្ឃសាទរឲ្យជ័យដល់ចៅប្រុសស្រីឲ្យបានដូចក្តីប្រាថ្នាអាយុវណ្ណៈសុខំពលៈយាវិសម្រេចនៅនីប្រកាសទាំងអំបាលមានេះឯងញង